7វិធីនៅក្នុងការប្រើច្បាប់ស្រុកទៀងឲ្យបានផលចា៎ចឹងសួស្តីអ្នកនរគ្នាថ្ងៃនេះគឺមកទៅជួយគ្នាចា៎អំពីវិធីដែលអ្នកនរគ្នាចង់អនុវត្តច្បាប់ស្រុកទៀងចា៎អញ្ចឹងពេលខ្លះគឺយើងដឹងហើយថាច្បាប់ទំនៀងគឺជាច្បាប់ធម្មជាតិយ៉ាអញ្ចឹងច្បាប់ទំនៀងនៃគណិតច្បាប់ទំនៀងនៃការគិតច្បាប់ទំនៀងនៃកម្លាំងរំញ័រហ្វ្រេកង់ដែលចេញពីខ្លួនរបស់យើងក៏ប៉ុន្តែពេលខ្លះយើងអនុវត្តទៅអត់បានផលទេយើងប៉ងប្រាថ្នាអ្វីគឺវាមិនទាន់មកចាចូលមកកាន់ជីវិតរបស់យើងអញ្ចឹងយើងត្រូវអនុវត្តនៅវិធីចាអញ្ចឹងតែយើងត្រឹមត្រូវហើយនៅចាបើមិនជីយើងអត់ទាន់ត្រឹមត្រូវទេយើងឈិកមើលវិធីសាស្ត្រនៅក្នុងការអនុវត្តរបស់យើងវិញអញ្ចឹងអ្នកគ្រូចៃរំលែកអ្នកនរគ្នាចាទៅនឹង7ចាវិធីនៅក្នុងការអនុវត្តទៅគឺអ្នកនរគ្នានឹងទទួលបានផលអំពីការដែលអ្នកនរគ្នាធ្វើការជប់ចាធ្វើការប្រើនៅច្បាប់សុខទៀងមួយនេះចាអញ្ចឹងមុនតែទៅជ័យគ្នាបងប្អូនថ្មីថ្មីកុំភ្លេចចុច Subscribe Channel របស់ខ្ញុំហើយក៏ដឹងរੋដើម្បីទទួលបានវីដេអូដែលខ្ញុំបង្ហោះទៅមុនគេហើយក៏អរគុណអ្នកនរគ្នាដែលបានគាំទ្រវីដេអូរបស់ខ្ញុំកន្លងមកដែលបានចុច Like Share ចាហើយនិង Comment ផងដែរចាអញ្ចឹងយើងនឹងទៅជ័យគ្នាថា7វិធីដែលធ្វើឲ្យច្បាប់ស្រុកទៀងយើងបានផលលឿននោះគឺមានអ្វីខ្លះទី1គឺយើងឈប់ខ្ជិលចាអញ្ចឹងយើងគឺជាមនុស្សដែលធ្លាប់តែយើងខ្ជិលយើងធ្លាប់ពាពេលយើងធ្លាប់ចាចាំចេះចាំចោចាំអាកាសចេះចាំអាកាសចោយើងធ្លាប់ពឹងផ្អែកលើអ្នកដទៃចាយើងធ្លាប់ស្រួលស្រួលចាគឺយើងមិនចង់ហត់មិនចង់នឿយចាយើងធ្លាប់យកពេលវេលានឹងទុកចោលអត់ប្រយោជន៍លេងហ្គេមឬមួយក៏មើលរឿងភាគចាច្រើនចាឬមួយក៏យើងធ្វើអីដែលវាមិនមានប្រយោជន៍ដល់យើងនឹងផឹកស៊ីច្រើនហ្នឹងចឹងគឺយើងឈប់ខ្ជិលទៅអានឹងគេហៅសញ្ញាខ្ជិលហើយចឹងគឺយើងឈប់ខ្ជិលបើចង់ឲ្យច្បាប់ត្រួតទៀងដំណើរការរឿងល្អឬមួយក៏សេចក្តីប្រាថ្នាឲ្យចូលមកកាន់ជីវិតរបស់យើងគឺយើងត្រូវតែឧស្សាហ៍យើងត្រូវតែប្រឹងប្រែងចាចឹងការធ្វើសកម្មភាពចាប្រឹងប្រែងហ្នឹងឯងយើងឈប់ខ្ជិលចាគឺជារឿងមួយដែលយើងនឹងដំណើរការច្បាប់ចក្រវាលវិញព្រោះថាចក្រវាលគឺជាកញ្ចក់យើងធ្វើអីគាត់នឹងឲ្យរឿងហ្នឹងមកឲ្យយើងចឹងយើងចាប់ផ្ដើមអនុវត្តនៅភាពអសាររបស់យើងអ្នកនរគ្នាចង់អសារគឺយើងពិនិត្យមើលសកម្មភាពយើងឡើងវិញយើងពិនិត្យលើលទ្ធផលរបស់យើងក្នុងថ្ងៃឡើងវិញហើយបន្ទាប់មកគឺរៀបកម្មវិធីចារៀបកម្មវិធីថាម៉ោងណាយើងធ្វើអីម៉ោងណាធ្វើអីដើម្បីទាញយកនៅលទ្ធផលសំខាន់សំខាន់ចាសម្រាប់ជីវិតរបស់យើងពីព្រោះថាពេលវេលាគឺដើរទៅមុខមិនថយក្រោយទេបើមិនជាយើងបោះបង់ពេលវេលាក្នុងមួយថ្ងៃឲ្យខាតពេលអ្នកនរគ្នានឹងបាត់បង់នៅឱកាសមួយចំនួនចាហើយក៏អាចបាត់បង់ច្រើនដែរចឹងហើយគឺឈប់ខ្ជិលទៅចាប់ផ្ដើមធ្វើជាមនុស្សអសារច្បាប់ស្រុកទៀងនឹងដំណើរការឲ្យយើងពីព្រោះថាសំណាងមិនធ្លាក់មកពីលើមេឃទេសំណាងគឺកើតឡើងពីការដែលយើងបង្កើតសកម្មភាពប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីទទួលបាននៅសំណាងនោះវិធីទី2គឺផ្ដោតទៅលើអ្វីដែលអ្នកពិតជាចង់បានចាអញ្ចឹងសម្រាប់ការចង់បានរបស់យើងយើងចង់បានច្រើនចានេះនោះនេះនោះចាអញ្ចឹងខ្ញុំចង់បាននេះខ្ញុំចង់បាននោះចាខ្ញុំចង់បានរថយន្តខ្ញុំចង់បានឡានខ្ញុំចង់បានមាន business គេខ្ញុំចង់ចាអញ្ចឹងយើងចង់ហើយចង់ក៏ប៉ុន្តែអាការចង់របស់យើងនឹងចង់ទៅភ្លេចទៅចង់ទៅភ្លេចទៅចាអញ្ចឹងចង់ល្មមល្មមចាយើងត្រូវផ្ដោតទៅលើរឿងអ្វីដែលយើងពិតជាចង់ចាចឹងយើងរើសមកអតិភិបដែលយើងចង់បានមានអីខ្លះយើងទៅសេមកយើងចង់បានវិញអនឡាញបន្ទាប់មកអ្នកនរគ្នាអតិភិបនៅអ្វីដែលអ្នកនរគ្នាគិតថាចង់បានមែនតើណាចាអញ្ចឹងគឺយើងផ្ដោតទៅលើរឿងហ្នឹងអញ្ចឹងយើងមិនអាចផ្ដោតទៅលើរឿងច្រើនទេគឺយើងត្រូវជ្រើសរើសយកមួយដែលយើងពិតជាចង់ធ្វើពិតជាចង់បាននោះគឺច្បាប់ចក្រវាលនឹងដំណើរការឲ្យយើងបានលឿនពីព្រោះថារូបភាពដែលយើងចង់បាននោះវាស្ថិតនៅក្នុងចិត្តរបស់យើងដែលធ្វើឲ្យយើងប្រមូលផ្ដុំជាធម្មពលកម្លាំងរំញ័រហ្វ្រេកង់ចេញទៅកាន់ចក្រវាលបានច្បាស់លាស់ហើយវិធីទី3 plan and take action គឺធ្វើផែនការជាមួយនឹងការអនុវត្តសកម្មភាពចា៎អញ្ចឹងយើងរៀបចំផែនការដើម្បីទៅយកនៅអ្វីដែលយើងពិតជាចង់បានតែយើងត្រូវធ្វើផែនការអ្វីខ្លះចា៎អញ្ចឹងយើងរៀបចំផែនការនៅលើសៀវភៅ journal របស់យើងទៅចា៎ថាយើងប្រុងធ្វើអីចា៎ហើយ
យើងធ្វើសកម្មភាពកុំឲ្យតែផែនការគឺវានៅតែក្នុងគំនិតកុំនៅតែទៅក្នុងសភៅអញ្ចឹងយើងអនុវត្តសកម្មភាពហើយចាប់ផ្ដើមអនុវត្តសកម្មភាពគឺភ្លៀងភ្លៀងកុំឲ្យទុកពេលចារងចាំឱកាសហុងស៊ុយល្អឬមួយក៏រៀសីឆ្នាំនឹងវាមិនល្អចាំឆ្នាំក្រោយឬក៏2ឆ្នាំទៀតគឺច្បាប់សុភទៀងមិនដំណើរការឲ្យយើងទេពីព្រោះនៅពេលដែលយើងទទួលបាននៅធម៌ពុល២ចក្រវាលធម៌ពុល២រលកសញ្ញាដែលឲ្យដោយច្បាប់សុភទៀងគឺអ្នកទាំងគ្នាធ្វើឲ្យយើងចង់ធ្វើសកម្មភាពភ្លាមភ្លាមអញ្ចឹងចាប់ផ្ដើមធ្វើសកម្មភាពភ្លាមភ្លាមទៅជាចំណុចជំហានទី1នៅក្នុងការទៅរកគោលដៅនៃសេចក្តីប្រាថ្នារបស់យើងចក្រវាលនឹងដំណើរការឲ្យយើងបានលឿនហើយវិធីទី4គឺ visualization គឺការសាងមនោភាពចា៎ចឹងអ្វីទៅបាត់តែយើងអនុវត្តនៅសកម្មភាពយើងមានផែនការអីច្រើនអ្នកនរគ្នាកុំភ្លេចសាងរូបភាពនៅក្នុងចិត្តចា៎អញ្ចឹងគឺយើងនិយាយសាមញ្ញថាយើងស្រមៃនៅអ្វីដែលយើងចង់បានអ្វីដែលយើងចង់បានគឺជារឿងដែលយើងមើលឃើញវារួចរាល់សម្រាប់រួចរាល់អញ្ចឹងយើងសម័យទៅចា៎អញ្ចឹងយើងសម័យថាឃើញរូបភាពនៅក្នុងចិត្តរបស់យើងចា៎អញ្ចឹងការបង្កើតនៅរូបភាពដែលមាននៅក្នុងចិត្តរបស់យើងគឺជាធម៌ពលជំរុញចា៎ខ្លួនយើងឲ្យទៅយកនៅគោលដៅនោះបានយ៉ាងមានប្រសិទ្ធភាពចា៎ព្រោះថាពេលដែលយើងសម័យគឺយើងរីករាយយើងមានអារម្មណ៍រំភើបមិនអញ្ចឹងឯងចា៎អញ្ចឹងហើយយើងគឺទុកចាក់ក្តីសម័យរបស់យើងអាចកំបាំងនៅក្នុងចិត្តនៅក្នុងបេះដូងរបស់យើងនៅក្នុងផ្នែកទី3របស់យើងហើយធ្វើដំណើរដោយសម្ងាត់តែយកគោលដៅរបស់យើងច្បាប់សុភទានដំណើរការឲ្យយើងបានផលលឿនបំផុតហើយវិធីទី5គឺ practice positive affirmation គឺយើងអនុវត្តនៅការដែលយើងនិយាយឃ្លាវិជ្ជមានចា៎អញ្ចឹងអ្នកនរគ្នានិយាយចាំមាត់របស់យើងអញ្ចឹងយើងនិយាយយើងនិយាយ program យើងនិយាយឃ្លីទៅចា៎ងាយៗទៅគេថាយើងនិយាយ program ចាខ្លួនឯងហ្នឹងតដែលតដែលអញ្ចឹងអ្នកនរគ្នាគឺមានការនិយាយ program តដែលតដែលឬក៏យើងស្ដាប់ការនិយាយ program ពីគ្រូផ្សេងផ្សេងចាលោកតែងតែធ្វើសំឡេង program ឲ្យយើងហ្នឹងចាអញ្ចឹងយើងស្ដាប់សំឡេងគ្រូផ្សេងក៏បានអ្នកចែកមេលេខផ្សេងក៏បានឬមួយក៏យើងនិយាយ program ខ្លួនឯងចាអញ្ចឹងយើងនិយាយ program ខ្លួនឯងទៅតាមគេនិយាយឲ្យយើងឲ្យយើងរត់នឹកអត់ឃើញណាចាអញ្ចឹងយើងនិយាយ program មកគឺ program ជាឃ្លាដែលវិជ្ជមានចាអញ្ចឹងយើង program ដាក់កញ្ចក់ចាយើង program ដាក់ទឹកចាយើង program ជាមួយនឹងចក្រវាលចាអញ្ចឹងយើងថាទៅយើងថាខ្ញុំគឺជាមហាសិទ្ធិចាខ្ញុំគឺជាមនុស្សដែលជោគជ័យចាខ្ញុំគឺជាមនុស្សដែលពូកែបំផុតចាខ្ញុំគឺជាមនុស្សដែលឆ្លៀសវ័យបំផុតខ្ញុំគឺជាឋានៈទឹកនំដែលពូកែចាខ្ញុំគឺជាមនុស្សដែលឆ្លៀសវ័យជាងគេខ្ញុំគឺជាមនុស្សដែលលក់ដាច់បំផុតខ្ញុំគឺជាអ្នកដែលរត់លុយបានដោយងាយងាយស្រួលស្រួលចាអញ្ចឹងការនិយាយ program ជាឃ្លាវិជ្ជមានបែបនេះនឹងធ្វើឲ្យច្បាប់ស្រូបទាញដំណើរការឲ្យយើងពីព្រោះពេលដែលយើងនិយាយគឺអត្តសម្បញ្ញៈរបស់យើងគឺនឹងទទួលដឹងឮចាហើយភាសាហ្នឹងអានឹងណូតជាប់ចារហូតគ្រប់ពេលដែលអ្នកនរគ្នាចាធ្វើដំណើរទៅណាទៅនេះចាស្ងាត់ក៏យើងគេងលក់ក៏ដំណើរការនៅពាក្យឃ្លាដែលយើងនិយាយដដែលៗជាប្រចាំថ្ងៃនេះចាដើម្បីឲ្យចក្រវាលដំណើរការរឿងនោះចូលមកកាន់ជីវិតរបស់យើងហើយវិធីទី6គឺយើងត្រូវតែរំភើបហើយនឹងដឹងគុណចាអញ្ចឹងពេលដែលយើងខ្លាចទៅជាមនុស្សដែលមានក្តីរំភើបច្រើនមានការដឹងគុណច្រើនអញ្ចឹងគឺចក្រវាលដំណើរការឲ្យយើងដោយសារតែយើងមានបេះដូងដែលត្រជាក់កាលណាយើងរំភើបគឺធ្វើឲ្យមានកម្លាំងរញ័រហ្វ្រេកង់បេះដូងរបស់យើងលូតបឹបបឹបហើយអ្នកនរគ្នាចាចាបេះដូងលូតពេលដែលយើងឃើញអ្វីចាដែល surprise ដែលធ្វើឲ្យយើងភ្ញាក់ផ្អើលដែរទៅនឹងសេចក្តីប្រាថ្នាទៅនឹងអីផ្សេងផ្សេងចាអញ្ចឹងគឺយើងធ្វើឲ្យខ្លួនយើងនឹងរំភើបបែបហ្នឹងទៅនឹងគោលដៅរបស់យើងដែលយើងឃើញរូបភាពនៅក្នុងចិត្តបន្ទាប់មកគឺយើងអនុវត្តនូវការដឹងគុណដល់ជ្រាលជ្រៅសម្រាប់អ្វីៗដែលចូលមកជាសេណារីយ៉ូចាផ្ដល់ឲ្យយើងដើម្បីឲ្យយើងទទួលបាននៅគោលដៅនៃសេចក្តីប្រាថ្នាមិនថារឿងន
ោះល្អរឿងមិនល្អគឺចូលមករឿងមិនល្អគឺជាមេរៀនរឿងដែលល្អគឺជាមាគ៌ានាំយើងទៅរកគោលដៅនៃសេចក្តីប្រាថ្នាពេលដែលយើងកាន់តែរំភើបពេលដែលយើងកាន់តែដឹងគុណច្បាប់ស្រុកទាញនឹងដំណើរការយ៉ាងលឿនមកឲ្យយើងហើយវិធីទី7ចុងក្រោយគឺអនុវត្តនៅការសមាធិចា៎ចឹងការសមាធិគឺជាវិធីនៅក្នុងការសម្អាតផង create ផងគឺសម្អាតនៅអ្វីដែលអវិជ្ជមានដែលវល់វល់នៅក្នុងខួរក្បាលរបស់យើងនៅក្នុងអត្តសម្បញ្ញៈរបស់យើងគឺត្រូវ clear space ចា៎ចឹងនៅក្នុងកណ្ដាលរបស់យើងពេញទៅការវល់វល់របស់យើងពីចឹងហើយពេលដែលយើងសមាធិបិទភ្នែករងាប់ផ្ដោតទៅលើខ្យល់ក្នុងហើមគឺជាការសម្អាតនៅធម្មពលដែលជាប់វល់វល់នៅក្នុងខ្លួនចា៎ចឹងអ្នកនរគ្នាដែលចង់រៀនណាចា៎វគ្គសម្អាតធម្មពលជាប់កៀងចាដើម្បីមនុស្សសេចក្តីប្រាថ្នាអ្នកគ្រូមានវគ្គដែរចាអាចរោសួរអ្នកគ្រូរៀនបានចាអញ្ចឹងនៅក្នុងហ្នឹងគឺអ្នកនរគ្នាអនុវត្តនៅវិធីសមាធិផ្សេងៗយើងអាចទៅទៅរោវិបស្សនាចាពីគ្រូបាអាចារ្យផ្សេងៗដើម្បីធ្វើឲ្យចិត្តរបស់យើងចាសម្អាតនៅរឿងរ៉ាវទាំងឡាយដែលជាកង្វល់ចេញឲ្យអស់ទៅអ្នកនរគ្នានឹងបង្កើតថ្មីចាគូក្បាលរបស់យើងចាប់ដើមបង្កើតនៅរឿងថ្មីថ្មីដែលជាគំនិតច្នៃប្រឌិតថ្មីថ្មីហើយយើងពេលដែលសមាធិគឺយើងខ្និចបានជាមួយនឹងសំឡេងពីខាងក្នុងសំឡេងវិចារណញ្ញាណរបស់យើងចាដែលប្រាប់យើងអំពីវិធីអំពីរបៀបដែលយើងកំពុងតែចង់ទៅចាហើយយើងអាចទទួលបានពីសារចក្រវាលផងដែរនៅពេលដែលយើងធ្វើការសមាធិពីព្រោះថាពេលនោះគឺញាណដឹងរបស់យើងនឹងត្រូវបានរីកចម្រើនក៏ប៉ុន្តែពេលដែលអ្នកនរគ្នាអនុវត្តនៅពេលដែលញាណដឹងយើងរីកចម្រើនអនុវត្តច្បាប់សុទានអ្នកនរគ្នាត្រូវតែសច្ចៈប្រកាន់នៅសច្ចៈអ្នកនរគ្នាអនុវត្តច្បាប់សុទានគឺបានផលលឿនបំផុតចា៎ប្រសិនបានអ្នកនរគ្នាមិនសច្ចៈទេវិវិដូរចុះដូរឡើងច្បាប់សុទានក៏មិនដំណើរការឲ្យយើងដែរចាអញ្ចឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូនេះគឺជាចា7វិធីនៅក្នុងការដែលអ្នកនរគ្នាអនុវត្តនៅច្បាប់ទូទាំងបានផលលឿនចាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ចូលរួមនៅក្រុម VIP ក៏ដូចជាក្រុមនិមល University ដើម្បីធ្វើការជជែកគ្នាលេងអាច scan QR មួយនេះឬក៏ link comment ខាងក្រោមចាអញ្ចឹងជូនពរឲ្យអ្នកនរគ្នាអនុវត្តច្បាប់ទូទាំងបានផលហើយបានផលច្រើនកណ្ដាល complete comment មកខាងក្រោមចាកុំភ្លេចចុច Subscribe Channel របស់អ្នកគ្រូផងយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន